ជំរាបសួរលោកគ្រូអ្នកគ្រូទាំងអស់គ្នាខ្ញុំបាទឈ្មោះហៀងលឹមហឿងនៅក្នុងម៉ោងមុនលោកគ្រូអ្នកគ្រូបានវឹកហាត់សកម្មភាពបង្រៀនការស្គាល់សូរអក្សរថ្មីការស្គាល់តួអក្សរថ្មីការអានព្យាង្គនិងពាក្យក្នុងមេរៀនប្រកបរួចមកហើយជាទូទៅសកម្មភាពបង្រៀនគ្រប់មេរៀនមានលំនាំប្រហាក់ប្រហែលគ្នាភាគច្រើនប៉ុន្តែដោយហេតុថាខ្លឹមសារនៃប្រភេទមេរៀនពីមួយទៅមួយមានលក្ខណៈខុសៗគ្នានឹងហើយដើម្បីជួយឲ្យសិស្សរៀនងាយយល់ទៅបានជាការបង្រៀនសកម្មភាពការស្គាល់សូរស្គាល់តួអក្សរថ្មីការអានព្យាង្គនិងពាក្យមានលក្ខណៈខុសគ្នាខ្លះៗគួររំលឹកផងដែរថាបំណិនទាំង3នេះជាមូលដ្ឋានគ្រឹះដ៏សំខាន់និងមានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធប្រសិនបើកុមារមិនអាចស្គាល់សូរអក្សរនិងស្គាល់តួអក្សរនោះទេគេមិនអាចផ្សំប្រកបអក្សរអានសូម្បីតែមួយព្យាង្គឬមួយពាក្យយើងត្រូវការជួយកុមារឲ្យមានមូលដ្ឋានគ្រឹះទាំងនេះនៅបន្តិចទៀតនេះយើងនឹងមើលវីដេអូនៃការបង្រៀនបង្ហាញអំពីសកម្មភាពការស្គាល់សូរការស្គាល់តួអក្សរថ្មីនិងការអានព្យាង្គនិងពាក្យនៅក្នុងមេរៀនផ្ញើជើងកងខ្នខ្មក្រក្លទាំងអស់គ្នាសូមអរគុណបាទអំបញ្ញមិញកូនកូនទាំងអស់គ្នាបានរំលឹកមេរៀនរួចមកហើយបន្តទៀតលោកគ្រូនឹងនាំកូនកូនទាំងអស់គ្នាលេងល្បែងទស្សន៍ទាយទាំងអស់គ្នាអញ្ចឹងកូនមើលម្នាក់ទាំងអស់គ្នាអញ្ចឹងមើលណាកូនតើលោកគ្រូបង្ហាញអីឲ្យកូនមើលបាទកូនឃើញទេកូនអូកូនថាឃើញហើយឥឡូវកូនទាំងអស់គ្នាតើនេះជារូបភាពអ្វីកូនបាទកូនថារូបកងានអញ្ចឹងកូនចាំស្ដាប់លោកគ្រូកងានកូនកូនទាំងអស់គ្នាតើពាក្យកងានមានសូរដើមអ្វីកូនមើលកូនមានសូរដើមអ្វីកូនបាទគឺមានសូរដើមកងអញ្ចឹងដើម្បីឲ្យកូនកាន់តែច្បាស់លោកគ្រូនឹងបន្លឺសូរនឹងឲ្យកូនស្ដាប់ជាមុនសិនកងបានច្បាស់ទេកូនបាទចាស់កូនថាជាមួយលោកគ្រូទាំងអស់គ្នាកងបាទកូនថាដោយខ្លួនឯងបាទអរគុណច្រើនមែនតើកូនពិតជាឆ្លាតមែនឥឡូវកូនកូនមើលមកលោកគ្រូទាំងអស់គ្នាលោកគ្រូមានអ្វីបង្ហាញកូនទៀតនេះលោកគ្រូមានដបមួយហើយលោកគ្រូកូនឯងចាំមើលណាតើលោកគ្រូដាក់អីនេះតើឃើញលោកគ្រូធ្វើអ្វីដែរកូនដាក់បិចទៅណាអូកូនថាទៅក្នុងដបមែនទេបាទកូនកូនអស់គ្នាគឺដាក់ទៅក្នុងចាកូនចាំស្រាប់លោកគ្រូណាក្នុងកូនកូនទាំងអស់គ្នាតើពាក្យក្នុងមានសូរដើមអ្វីកូនអូកូនថាពាក្យក្នុងគឺមានសូរដើមខ្នបាទដូចនេះលោកគ្រូនឹងថាឲ្យកូនស្ដាប់ជាមុនសិនខ្នច្បាស់ទេកូនតោះថាជាមួយលោកគ្រូទាំងអស់គ្នាខ្នបាទតើកូនថាដោយខ្លួនឯងបាទអរគុណច្រើនកូនឥឡូវកូនបានឮសូរពីរហើយកូនឯងមើលមកលោកគ្រូទាំងអស់គ្នាលោកគ្រូគឺជាមនុស្សចាស់មែនទេចុះកូនកូនទាំងអស់គ្នាតើពាក្យផ្ទុយជាមួយនឹងពាក្យចាស់នេះគឺជាអ្វីដែរកូនបាទគឺក្មេងបាទកូនកូនទាំងអស់គ្នាចាំស្ដាប់ណាក្មេងតើពាក្យក្មេងមានសូរដើមអ្វីកូនបាទគឺមានសូរដើមខ្មចឹងចាំស្ដាប់លោកគ្រូខ្មច្បាស់ទេកូនតោះកូនថាជាមួយលោកគ្រូទាំងអស់គ្នាខ្មកូនថាដោយខ្លួនឯងបាទឥឡូវកូនកូនទាំងអស់គ្នាពេលនេះលោកគ្រូបង្រៀនកូននៅក្នុងថ្នាក់ចឹងចាំមើលលោកគ្រូទាំងអស់គ្នាណាកូនកូនទាំងអស់គ្នាតើគ្រូដើរទៅណាមិញកូនបាទកូនថាលោកគ្រូដើរចេញទៅក្រៅអញ្ចឹងកូនកូនទាំងអស់គ្នាក្រៅតើពាក្យក្រៅមានសូរដើមអ្វីកូនបាទគឺមានសូរដើមក្រអញ្ចឹងកូនចាំស្ដាប់លោកគ្រូសិនណាលោកគ្រូនឹងថាឲ្យកូនស្ដាប់សិនដើម្បីឲ្យកូនកាន់តែច្បាស់ក្របាទតោះថាជាមួយលោកគ្រូទាំងអស់គ្នាក្រ ថាដោយខ្លួនឯងបាទពិតជាល្អមែនកូនកូនឥឡូវកូនមើលមកលោកគ្រូទាំងអស់គ្នានេះស្អីគេកូនអូកូនថាច្រមុះមែនទេតើច្រមុះគេប្រើសម្រាប់ធ្វើអ្វីកូនមើលកូនកូនខាងក្រោយហ្នឹងគេប្រើសម្រាប់ធ្វើអីកូនច្រមុះកូនក៏មានដែរមែនទេអូមែនច្រមុះគេប្រើសម្រាប់ហិតក្លិនជាកូនចាំស្ដាប់ណាក្លិនតើពាក្យក្លិនមានសូរដើមអ្វីកូនអូបាទពាក្យក្លិនគឺមានសូរដើមក្លអញ្ចឹងចាំស្ដាប់លោកគ្រូណាក្លតាកូនទាំងអស់គ្នាថាជាមួយលោកគ្រូក្លកូនថាដោយខ្លួនឯងបាទពិតជាល្អមែនកូនកូនទាំងអស់គ្នាឥឡូវកូនកូនបានឮសូរអក្សរចំនួន5ហើយមិញលោកគ្រូនឹងនាំកូនកូនទៅស្គាល់តួអក្សរទាំងអស់គ្នាតើសូរដែលយើងបានឮមិញតើវាមានរូបរាងយ៉ាងម៉េចអញ្ចឹងកូនកូនមើលម្នាក់ទាំងអស់គ្នាណាកូនឡើងមើលម្នាក់ទាំងអស់គ្នាកូនមើលណាកូនលោកគ្រូនឹងសរសេរតួអក្សរយើងឮសូរទី1មិញគឺសូរកងមែនទេចឹងចាំមើលរូបរាងវាយ៉ាងម៉េចណាកូនបាទកូនកូនឃើញច្បាស់ទេកូនអញ្ចឹងចាំលោកគ្រូអានឲ្យកូនស្ដាប់ណាកូនកជើងងកងច្បាស់ហើយកូនអូបើកូនច្បាស់ហើយតោះអានជាមួយលោកគ្រូទាំងអស់គ្នាកជើងងកងបាទតោះកូនអានដោយខ្លួនឯងលោកគ្រូអ្នកចង្អុលបាទពេជ្រល្អមែនឥឡូវកូនឃើញរូបរាងតួអក្សរមួយហើយអញ្ចឹងកូនចាំមើលមួយទៀតណាណាកូនកូនឃើញទាំងអស់គ្នាហ៎អញ្ចឹងចាំស្ដាប់លោកគ្រូអានឲ្យកូនស្ដាប់មានមែនទាំងអស់គ្នាកូនកជើងណូខ្នតាកូនអានជាមួយលោកគ្រូទាំងអស់គ្នាកជើងណូខ្នបាទតាកូនអានដោយខ្លួនឯងបាទពិតជាល្អមែនកូនឥឡូវចាំមើលលោកគ្រូនឹងមានតួអក្សរបង្ហាញកូនទៀតណាកូនឃើញទេឃើញច្បាស់ហើយកូនបាទអញ្ចឹងចាំលោកគ្រូអានឲ្យកូនស្ដាប់កជើងម៉ខ្មច្បាស់ទេកូនអាបើច្បាស់ហើយតោះកូនអានជាមួយលោកគ្រូទាំងអស់គ្នាកជើងម៉ខ្មបាទតោះកូនអានឲ្យខ្លួនឯងកូនបាទល្អមែនទែនឥឡូវកូនបានឃើញរូបរាងតួអក្សរចំនួន3ហើយអញ្ចឹងចាំមើលយើងនៅ2ទៀតមែនទេហើយកូនចាំមើលមើលបាទឥឡូវកូនមើលម្នាក់ទាំងអស់គ្នាលោកគ្រូអានឲ្យកូនស្ដាប់កជើងរក្រតោះអានជាមួយលោកគ្រូកជើងរក្របាទឡះកូនអានដោយខ្លួនឯងបាទពិតជាល្អមែនឥឡូវកូនអានបានច្បាស់ច្បាស់ល្អលោកគ្រូនៅមានតួអក្សរមួយទៀតដើម្បីបង្ហាញឲ្យកូនទាំងអស់គ្នាបានឃើញបាទកូនឃើញទេកូនតាចាំស្ដាប់លោកគ្រូអានសិនណាកជើងលោក្លតាកូនអានជាមួយលោកគ្រូទាំងអស់គ្នាកជើងលោក្លកូនអានដោយខ្លួនឯងបាទកូនកូនទាំងអស់គ្នាពិតជាឆ្លាតមែនឥឡូវកូនកូនទាំងអស់គ្នាកូនកូនមើលម្នាក់ទាំងអស់គ្នាថ្ងៃនេះយើងរៀនមេរៀនទី69ផ្ញើជើងកជើងងកូនកូនមើលម្នាក់ទាំងអស់គ្នាកូនមើលណាទីគ្រូលោកគ្រូសរសេររួចគឺឲ្យកូនអានទាំងអស់គ្នាហើយនេះទៀតកូនកជើងជើងម៉ូហើយទៀតក ជើងរោកជើងលោបាទអញ្ចឹងកូនកូនទាំងអស់គ្នាមើលឃើញទេកូនបាទឥឡូវបើកូនបានឃើញហើយលោកគ្រូឲ្យកូនទាំងអស់គ្នាហ្នឹងបានអានលោកគ្រូអ្នកចង្អុលណាតែដំបូងលោកកូនអានដោយប្រកបណាបាទឥឡូវដើម្បីឲ្យកូនចេះវឹកហាត់បានល្អសូមឲ្យកូនកូនអានដោយមិនផ្សំប្រកបម្ដងលោកគ្រូអ្នកចង្អុលបាទអរគុណច្រើនកូនកូនពិតជាល្អមែនកូនអានបានល្អណាស់បាទកូនកូនទាំងអស់គ្នាលោកគ្រូនឹងយោងតួអក្សរទាំង5នេះទៅផ្សំជាមួយស្រៈដទៃទៀតដើម្បីនាំកូនកូនទាំងអស់គ្នារៀនអានព្យាង្គនិងពាក្យតែជាដំបូងលោកគ្រូនឹងសរសេរព្យាង្គនៅលើក្តារខៀនហើយលោកគ្រូនឹងអានជាគំរូឲ្យកូនស្ដាប់សិនណាកូនមើលម្លេះទាំងអស់គ្នាកូនបាទគឺច្បាស់ទេកូនចឹងកូនមើលម្លេះកូនលោកគ្រូអានឲ្យកូនស្ដាប់ណាកងអោកងោច្បាស់ទេកូនបាទចឹងព្យាង្គមួយទៀតគឺកូនអានជាមួយលោកគ្រូចាំលោកគ្រូសរសេរសិនបាទចឹងកូនមើលម្លេះទាំងអស់គ្នាកូនតោះយើងអានទាំងអស់គ្នាណាកូនខ្នអៅខ្នៅបាទពិតជាល្អមែនឥឡូវព្យាង្គបន្តទៀតកូនកូនអានដោយខ្លួនឯងទាំងអស់គ្នាចាំលោកគ្រូសរសេរសិនតាគ្រូអ្នកចង្អុលហើយកូនអ្នកអានណាហើយអានដោយប្រកបណាកូនបាទល្អមែនទែនហើយនៅមួយទៀតណាកូនមើលណាតាកូនអានបន្តទៀតកូនបាទឥឡូវកូនកូនទាំងអស់គ្នាមកមួយទៀតតាកូនអានទាំងអស់គ្នាបាទពិតជាល្អមែនកូនឥឡូវកូនកូនទាំងអស់គ្នាកូនកូនបានអានព្យាង្គនៅលើក្តារខៀនជាមួយលោកគ្រូដូចហើយដើម្បីឲ្យកូនកូនបានវឹកហាត់អានកាន់តែល្អកូនកូនបើកសៀវភៅជំនួយរបស់កូនមកកូននេះសៀវភៅជំនួយរបស់កូនហើយបើកទៅមេរៀនទី69ណាកូននេះកូនឃើញទេហើយនៅពេលដែលកូនបានបើកហើយសូមឲ្យកូនបានអានព្យាង្គនៅក្នុងតារាងទី1ណានៅតារាងទី1ហើយកូនប្រើសៀវភៅមួយក្បាលហើយកូនអានជាដៃគូហើយអានផ្លាស់ប្ដូរវេនគ្នាម្ដងម្នាក់ដោយម្នាក់អ្នកចង្អុលម្នាក់អ្នកអានជាពិសេសនៅពេលដែលកូនអានហ្នឹងសូមកូនយកម្រាមចង្អុលដៃរបស់កូននេះអូសពីក្រោមតួអក្សរមួយមួយនៃព្យាង្គទាំងអស់នោះណាបាទចាស់កូនចាប់ផ្ដើមអានទាំងអស់គ្នាកូនបាទអរគុណច្រើនកូនឥឡូវឃើញថាកូនកូនវឹកហាត់បានល្អមែនទែនអញ្ចឹងបន្តទៀតកូនកូនមើលមកលោកគ្រូទាំងអស់គ្នាណាលោកគ្រូនឹងនាំកូនកូនរៀនអានពាក្យកូនឃើញទេកូនអញ្ចឹងចាំស្ដាប់លោកគ្រូអានឲ្យកូនស្ដាប់ណាកងអាកងាកងានិងណកងានច្បាស់ទេកូន បាទច្បាស់ហើយលោកគ្រូមានពាក្យមួយទៀតដើម្បីឲ្យកូនចូលរួមអានជាមួយលោកគ្រូ តោះកូនកូនអានជាមួយលោកគ្រូទាំងអស់គ្នាខ្មអេក្មេក្មេនិងងក្មេងខ្មអាខ្មាខ្មានិងងខ្មាងក្មេងខ្មាងស្រាប់បានទេកូនបាទដូចនេះលោកគ្រូនឹងមានពាក្យមួយទៀតឲ្យកូនអានដោយខ្លួនឯងទាំងអស់គ្នា តោះកូនអានដោយទាំងអស់គ្នាអានដោយប្រកបណាកូនបាទទេកូនបាទអរគុណច្រើនកូនឥឡូវកូនបានអានពាក្យនៅលើក្តារខៀនជាមួយលោកគ្រូហើយនឹងអានដោយខ្លួនឯងហើយឥឡូវកូនបើកសភៅអំបញ្ញមិញណាសភៅជំនួយសិស្សរបស់យើងកូនបើកមកនេះសភៅពីរៀនមិញណាកូនដែលកូនអានអំបញ្ញមិញនេះតែកូនអានពាក្យនៅក្នុងតារាងទី2កូនឃើញទាំងអស់គ្នាហើយកូនអានជាដៃគូដោយអំបញ្ញមិញដែលកូនបានអានដែរហើយកូនអានផ្លាស់ប្ដូរវេនគ្នាម្ដងម្នាក់អញ្ចឹងកូនចាប់ផ្ដើមអានទាំងអស់គ្នាកូនបាទបន្ទាប់ពីកូនកូនឃើញថាបានចូលរួមវឹកហាត់អានបានល្អមែនទែនពីនេះដើម្បីឲ្យកូននឹងអានពាក្យបានល្អហ្នឹងលោកគ្រូនឹងនាំកូនកូនបើកសៀវភៅសិក្សាគោលរបស់កូនទៀតណានេះនេះកូនអរគ្នានេះកូនបើកហើយកូនអានពាក្យនេះយ៉ាពណ៌ខ្មៅខ្មៅនេះកូនកូនអានពាក្យរហូតមកដល់ក្រោមកូនវឹកហាត់អានជាដៃគូហើយអានឲ្យបានច្រើនដងដើម្បីឲ្យកូនមានភាពស្ទាត់ក្នុងការអានតើកូនចាប់ដើមអានទាំងអស់គ្នាបាទអរគុណច្រើនកូនកូនទាំងអស់គ្នាឃើញថាកូនកូនចូលរួមអានបានល្អមែនទែនកូនកូនអបអរសាទរមួយបាទអរគុណច្រើនកូនកូនទាំងអស់គ្នា